ស្នេហាពិតក្នុងមួយជីវិតប្រហែលជាមានតែម្ដងកាចាំចងឲ្យបេះដូងរងការជាចប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងមនុស្សវងតែងតែលួងលោមខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវងមិនមនុស្សពីរនាក់បែកគ្នាហើយមិនដេញឡើយមិនព្រមមកចិត្តស្រោមកស្នេហាទឹកសួរថាពេលកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណាយបងគឺនឹកមាសមេគ្រប់វេលាបងជាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែមិនជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញបើបេះដូងគឺនៅតែស្នេហ៍ភ្លេងមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកលយានរឿងប៉ុន្មានហើយអ្វីអូនភ្លេចងាយម្ល៉េចាំចងឲ្យបេះដូងរងការជួយចាំមានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងរងមកតែងតែលួងលោមខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវោមិនរូបពីរនាក់បែកគ្នាហើយនឹងឡើយមិនព្រមមកចិត្តស្រមកស្នេហាដឹកសួរថាពេលកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណាយបងគឺនឹកមាសមេគ្រប់វេលាបងព្យាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចក៏លាចំណាយបងគឺនឹកមាសមេគ្រប់វេលាខំជាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែមិនជាគូក្បាលមក